បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកនៅកំហុសសំខាន់9របស់ដៃគូស្នេហាដែលបានបង្កើតឡើងយើងដឹងស្រាប់ហើយថានៅក្នុងទំនាក់ទំនងស្នេហាមិនមែនសុទ្ធតែមានរឿងល្អគ្រប់ពេលនោះទេពេលខ្លះរឿងមួយចំនួនដែលយើងបានធ្វើនឹងដែលយើងគិតថាវាជារឿងល្អប្រសើរប៉ុន្តែវាបែរក្លាយទៅជាកំហុសឆ្គងនៅក្នុងទំនាក់ទំនងស្នេហាទៅវិញទេចឹងខាងក្រោយនេះខ្ញុំនឹងលើកយកនៅកំហុសសំខាន់9ដែលគូស្នេហ៍ដែលទាំងគូស្នេហ៍ជាសង្សារជាមួយគ្នាឬក៏ស្វាមីភរិយាជាមួយគ្នាដែលបានប្រព្រឹត្តទី1គឺចូលចិត្តប្រៀបធៀបដៃគូរបស់ខ្លួនជាមួយនឹងអ្នកដទៃចំណុចនេះសំខាន់មែនទែននៅពេលដែលយើងមានទំនាក់ទំនងឬក៏យើងមានបញ្ហាណាមួយយើងចូលចិត្តយកដៃគូរបស់យើងទៅប្រៀបធៀបជាមួយនរណាគេម្នាក់ដែលគាត់មានលក្ខណៈល្អជាងឬក៏គាត់ធ្វើបានល្អជាងការធ្វើបែបនេះគឺជាការមិនផ្ដល់តម្លៃឲ្យដៃគូរបស់យើងហើយវាក៏ធ្វើឲ្យដៃគូរបស់យើងមានការអន់ចិត្តផងដែរហើយបើសិនជាយើងបន្តធ្វើរឿងបែបនេះម្ដងហើយម្ដងទៀតវានឹងអាចធ្វើឲ្យមានការបែកបាក់គ្នាផងដែរចំណែកចំណុចទី2គឺសង្ស័យគ្នាដោយមិនព្រមសួរគ្នាការបណ្ដោយទុកឲ្យការសង្ស័យនេះកើតឡើងជាប្រចាំដោយយើងមិនចេះសួរគ្នាឬក៏មិនព្រមសួរគ្នាដើម្បីឲ្យបានដឹងច្បាស់ទេវាក៏អាចនឹងបង្កឲ្យមានការបែកបាក់គ្នាផងដែរយើងដឹងហើយថាការសង្ស័យនេះវាមិនមែនជារឿងល្អទេទោះបីជាមានរឿងធំប៉ុណ្ណាក៏ដោយទោះបីមានរឿងតូចក៏ដោយយើងគួរតែបង្កើតទម្លាប់មួយគឺសួរគ្នាទោះបីយ៉ាងណាក៏បង្ហាញអំពីភាពស្មោះត្រង់ក៏បង្ហាញអំពីការប្រណងគ្នាផងដែរចំណែកចំណុចទី3គឺគ្មានពេលវេលានៅជិតគ្នាសោះយើងដឹងហើយថាទំនាក់ទំនងស្នេហាយើងត្រូវការភាពស្និទ្ធស្នាលហើយបើសិនជាយើងអត់មានពេលយើងឡាយទៅលវលទៅលើកិច្ចការងាររៀងៗខ្លួនចំណាយពេលទៅលើកិច្ចការងាររបស់ខ្លួនទេដោយមិនព្រមទុកពេលវេលាខ្លះទៅឲ្យដៃគូឬក៏នៅជាមួយដៃគូទេវាក៏អាចធ្វើឲ្យមានការបាត់បង់ភាពកក់ក្ដៅហើយក៏អាចបង្ហាញអំពីការមិនយកចិត្តទុកដាក់អំពីដៃគូដែរអញ្ចឹងក៏វាអាចនឹងនាំឲ្យទៅដល់ការបែកបាក់ផងដែរចំណែកចំណុចទី4គឺមិនព្រមដោះស្រាយរឿងតូចតូចដោយបន្តឬក៏មិនដោយទុកឲ្យវារីកធំយើងដឹងហើយថាដោះស្រាយបញ្ហាឯកដោយើងដោះស្រាយតន់វានៅតូចតន់វានៅតិចចឹងកាលណាតែតូចហើយតិចយើងងាយស្រួលដោះស្រាយទេប៉ុន្តែបើយើងបន្តទុកឲ្យវារីករាលដាលទៅជារឿងធំអញ្ចឹងវាពិតជាពិបាកដោះមែនទែនចំណែកចំណុចទី5គឺមិនព្រមស្នាប់ហេតុផលដៃគូហើយប្រកាន់ត្រូវរៀងរៀងខ្លួនចំណុចនេះក៏សំខាន់ដែរខ្ញុំក៏សង្កេតឃើញដែរថាដៃគូស្នេហាមួយចំនួនគាត់អត់ព្យាយាមបើកចិត្តដើម្បីស្ដាប់ហេតុផលដៃគូម្ខាងទៀតទេហើយជួនកាលយើងកុំគិតថាអ្វីដែលយើងគិតត្រូវពេលខ្លះមានហេតុផលច្រើនណាស់ដែលដៃគូរបស់យើងគាត់អាចនឹងបង្ហាញប្រាប់មកយើងបានប៉ុន្តែបើសិនជាយើងបាត់មិនព្រមស្ដាប់គាត់ទេជួនកាលវាអាចបង្កឲ្យមានការបែកបាក់គ្នាផងដែរ
ការប្រកាន់ហេតុផលរៀងៗខ្លួនឬក៏ប្រកាន់ត្រូវរៀងៗខ្លួននេះមិនមែនជារឿងល្អទេហើយយើងត្រូវទទួលស្គាល់ថាគ្មាននរណាម្នាក់ដែលធ្វើត្រូវគ្រប់រឿងទេដូច្នេះហើយគឺយើងចាំបាច់ត្រូវតែចេះស្ដាប់ហេតុផលហើយកុំប្រកាន់ត្រូវរៀងខ្លួនប៉ុន្តែយើងគួរតែផ្ដល់តម្លៃផ្ដល់ពេលវេលាខ្លះទៅឲ្យដៃគូម្ខាងទៀតដើម្បីឲ្យគាត់បង្ហាញពីហេតុផលរបស់គាត់ដែរចំណែកចំណុចទី6នេះគឺដៃគូមួយចំនួនគាត់ចូលចិត្តរំលឹករឿងចាស់ចាស់ឬក៏រឿងអតីតកាលដែលបានកើតឡើងហើយហើយជាពិសេសគឺរឿងអាក្រក់នឹងតែម្ដងតាមពិតការរំលឹករឿងអតីតកាលវាជារឿងល្អបើសិនជាយើងចេះយកអតីតកាលដែលល្អអតីតកាលដែលផ្អែមល្ហែមដែលរបស់យើងទាំងអស់គ្នាជាជាងដែលយើងព្យាយាមពេលដែលមានបញ្ហាអីយើងព្យាយាមរំលឹកទៅរឿងចាស់ឡើងវិញយើងដឹងស្រាប់ហើយថារឿងចាស់វាបានកន្លងផុតហើយហើយវាគ្មានប្រយោជន៍អីណាមួយសម្រាប់ការរស់នៅបច្ចុប្បន្នក៏ដូចជាអនាគតរបស់យើងទេអញ្ចឹងបើសិនជាយើងចូលចិត្តរំលឹករឿងចាស់ចាស់ហើយជាពិសេសរឿងដែលអាក្រក់អាក្រក់របស់ដៃគូរបស់យើងផងអញ្ចឹងវាអាចនឹងបង្កឲ្យមានភាពយឺនខ្មាស់ក៏ដូចជាការតូចចិត្តអន់ចិត្តហើយក៏អាចនឹងឈានទៅរកការបែកបាក់ផងដែរចំណែកចំណុចទី7នេះគឺយើងចូលចិត្តផ្ដល់តម្លៃឲ្យមនុស្សទី3ច្រើនជាងឬក៏ស្ដាប់មនុស្សទី3ហ្នឹងច្រើនជាងដៃគូរបស់យើងជាដឹងហើយថានៅក្នុងទំនាក់ទំនងស្នេហាទំនាក់ទំនងប្តីប្រពន្ធគឺដៃគូនេះគឺសំខាន់មែនទែនពេលដែលមានបញ្ហាយើងគួរតែដាក់តុកអង្គុយជជែកគ្នាហើយយើងបើកចិត្តបើកថ្លើមដើម្បីនិយាយជាមួយគ្នាជាជាងដែលយើងព្យាយាមយករឿងរបស់យើងទាំងអស់នេះទៅនិយាយប្រាប់អ្នកនេះឬក៏ប្រាប់អ្នកនោះយើងដឹងស្រាប់ហើយថាគេមិនបានដឹងរឿងទាំងអស់នោះច្បាស់ជាងយើងទេហើយបញ្ហានេះក៏ជាបញ្ហារបស់យើងដែរអញ្ចឹងយើងគួរតែផ្ដល់តម្លៃតែឲ្យដៃគូយើងហើយយើងជជែកគ្នាជាមួយដៃគូយើងជាជាងដែលយើងផ្ដល់តម្លៃឬក៏យើងស្ដាប់គេច្រើនជាងអញ្ចឹងកាលណាស្ដាប់គេច្រើនជាងរហូតដល់ពេលខ្លះយើងបាត់បង់ជំនឿចិត្តឬក៏យើងផ្លាយទៅជាស្អប់ដៃគូរបស់យើងក៏មានដែរចំណែកចំណុចទី8គឺមិនស្មោះត្រង់ឬក៏លួចលាក់រឿងមួយចំនួនខ្ញុំក៏សង្កេតឃើញដែរថាដៃគូមួយចំនួនគឺគាត់ព្យាយាមការលួចលាក់រឿងមួយចំនួនទោះបីជាពេលខ្លះការលួចលាក់នឹងវាមានហេតុផលក៏ដោយប៉ុន្តែមិនប្រកាសថារឿងដែលយើងគិតថាជាហេតុផលដែលត្រឹមត្រូវនោះវាជារឿងត្រឹមត្រូវសម្រាប់ដៃគូទេជាដឹងថាដៃគូស្នេហាយើងធ្លាប់ដឹងហើយថាយើងត្រូវតែគ្មានរឿងអីដែលយើងត្រូវលាក់គ្នាទេយើងមានអីយើងអាចទោះបីជាបញ្ហានោះធំបញ្ហាតូចឬក៏ហេតុផលណាក៏ដោយយើងគួរតែរៀនជជែកគ្នាឬក៏យើងគួរតែបើកចំហទោះបីជាដៃគូម្នាក់ទៀតឬក៏ដៃគូម្ខាងទៀតមិនអាចដោះស្រាយបញ្ហានឹងក៏ដោយក៏គាត់មានអារម្មណ៍ថាយើងស្មោះត្រង់ជាមួយគាត់ដែរហើយត្រូវចាំថានៅលើលោកនេះគ្មានរឿងអីដែលលាក់ចិត្តបានយូរទេដូចសុភាសិតមួយបាននិយាយថាមានរឿង3ដែលយើងមិនអាចលាក់ចិត្តទេគឺព្រះអាទិត្យព្រះច័ន្ទហើយនឹងការប៉ັດអញ្ចឹងបើសិនជាយើងលួចលាក់យើងមិនស្មោះត្រង់ហើយថ្ងៃណាមួយរឿងទាំងអស់នោះផ្ទុះឡើងឬក៏លេចចេញឡើងអញ្ចឹងវានឹងបង្កឲ្យមានការបែកបាក់គ្នាតែម្ដងចំណែកចំណុចទី9ដែលជាចំណុចសំខាន់ដែរនោះដែលជាកំហុសឆ្គងដែរនោះគឺយើងធ្វើរឿងអ្វីមួយដោយមិនបានពិភាក្សាគ្នាឬក៏មិនព្រមពិភាក្សាគ្នាដោយយើងសម្រេចចិត្តតែម្នាក់ឯងទោះបីជាបញ្ហានឹងតូចក៏ដោយបញ្ហានឹងធំក៏ដោយយើងគួរតែចេះពិភាក្សាគ្នាចេះនិយាយគ្នាជួនកាលពេលខ្លះទោះបីជាដៃគូមកជំហៀងទៀតគាត់មកខាងទៀតគាត់មិនអាចចូលរួមពិភាក្សាឬក៏មិនចូលរួមដោះស្រាយក៏ដោយក៏គាត់មានអារម្មណ៍ថាយើងដូចជាមានការបើកចិត្តបើកថ្លើមជជែកជាមួយគាត់ហើយយើងឲ្យតម្លៃគាត់
ផងដែរអញ្ចឹងការបង្កើតវប្បធម៌ពិភាក្សាគ្នាឬក៏ដោះស្រាយរួមគ្នានេះខ្ញុំគិតថាវាជារឿងមួយដែលល្អជាជាងដែរយើងមិនធ្វើរឿងទាំងអស់ហ្នឹងដែលបង្ហាញថាយើងមិនឲ្យតម្លៃទៅលើដៃគូម្ខាងទៀតបាទអញ្ចឹងទាំងអស់នេះគឺជាកំហុសធំធំចំនួន9ដែល